ប្រិយមិត្តជាទីមេត្រីខ្ញុំសុកជាមកពីក្រុមគូព្រៃនៃអង្គការសម្ព័ន្ធមិត្តសត្វព្រៃថ្ងៃនេះខ្ញុំនឹងនិយាយទៅកាន់លោកអ្នកអំពីសត្វលោកដ៏ស្រស់ស្អាតមួយវាអាចនិយាយបានថាជាសត្វស្វាតូចដែលមានប្រភពនៅអាស៊ីតិសិននិងអាស៊ីអាគ្នេយ៍នោះគឺខ្ញុំសំដៅទៅដល់សត្វរញីតើលោកអ្នកគិតថារញីជាសត្វដែលគួរឲ្យស្រឡាញ់ដែរឬទេរញីមាន10ប្រភេទប៉ុន្តែលោកអ្នកដឹងទេថាវាត្រូវបានគេបែងចែកជា2ហ្សែនផ្សេងៗគ្នាទី1គឺពពួក Zen Slender Loris មាន2ប្រភេទទី2គឺពពួក Zen Slow Loris ដែលមាន8ប្រភេទពពួករញីគឺជាសត្វរាត្រីចរហើយរបបអាហាររបស់វាជាទូទៅគឺជារុក្ខជាតិប៉ុន្តែពួកវាខ្លះជាពពួកសត្វពាសីដែលអាហាររបស់ពួកវាមានទាំងរុក្ខជាតិនិងសត្វជាអក្សរជនជាតិអាស៊ីយើងឲ្យតម្លៃចំពោះនៅពេលដែលវាស្លាប់ដោយយកវាមកធ្វើជាឱសថប្រសើរជាងទុកវាឲ្យរស់នៅអេរីយ៉ាបតបែបនេះហើយដែលជំរុញឲ្យមានការប្រមាញ់និងការជួញដូរសត្វដ៏គួរឲ្យស្រឡាញ់មួយនេះជារួមនេះក៏ដោយសារតែការយល់ឃើញខុសរបស់យើងសូមចងចាំផងដែរថាសត្វព្រៃទាំងពួងមានផ្ទុកនៅជំងឺហើយទោះបីជាការបរិភោគក្នុងទម្រង់ណាក៏ដោយមិនថាបរិភោគសាច់ឬក៏ធ្វើជាឱសថក៏នៅតែប្រឈមនឹងហានិភ័យដល់សុខភាពរបស់អ្នកហើយជាងនេះទៅទៀតនោះការបរបាញ់ឬលក់ដូរពពួកសត្វរញីគឺល្មើសច្បាប់នៃព្រះរាជាណាចក្រកម្ពុជាដូច្នេះបន្ទាប់ពីទស្សនាវីដេអូនេះរួចសូមលោកអ្នកនាងកុំបរិភោគសត្វរញីឬក៏សត្វព្រៃផ្សេងៗពីព្រោះទង្វើនោះវាមិនត្រឹមតែល្មើសច្បាប់កម្ពុជានោះទេថែមទាំងអាចបង្កជាជំងឺឆ្លងនិងជាបាបកម្មផងដែរចូលចែករំលែកសារនេះទៅកាន់មិត្តភ័ក្តិរបស់អ្នកក្រុមគ្រួសាររបស់អ្នកអ្នកជិតខាងនិងមនុស្សគ្រប់គ្នាដែលអ្នកស្គាល់នៅពេលដែលជួបបទល្មើសសត្វព្រៃសូមរាយការណ៍មកអង្គការសម្ព័ន្ធមិត្តសត្វព្រៃតាមរយៈលេខទូរស័ព្ទ012 500 094សូមអរគុណ